តែចម្រើន ឈ្មោះចម្រើនណា ចា ប្រជុំប្រមាណហើយឆ្នាំនេះ ទៅបំខ្សែខ្សែស្ដើងណា ខ្សែស្ដើងខ្សែប្រមាណខ្សែស្ដើងហ៎ ខ្សែ3 ខ្ញុំបឺតមាត់ណា បើកើតទេទៅដល់មិញហង ចេះបងដោយសារតែក្រុមការងារយើងដឹងថាបងបានប្រើថ្នាំបន្ទាប់នៃ QR យើងណា ចា បានទទួលបានប្រមាណភាគរយហើយ បាន ធូរ ចិត្តដែរបង70%ចា 70%ហើយណា ចា ពីមុនភ្នែកបងកាត់អី ភ្នែកខ្ញុំពីមុនវារៀងស្វាងស្វាងពេលចុះយើងនៅតែនឹងទូរស័ព្ទ បាទ ចាពេលកាន់ទូរស័ព្ទមកបែកផ្សែង បែក ហើយ ផ្សែងស្វាងមញោបហ្នឹងហ៎ អមញោបហ៎ បាទចង់មញោបហើយមញោបថាមញោបចិត្ត ទៅពេទ្យពេទ្យគាត់ថាខ្ញុំនឹងភ្នែកស្ងួត ភ្នែកស្ងួត ចាហើយទៅខ្ញុំក៏បានប្រើអានេះឯង បាទ ចាបានប្រើនេះទៅក៏ QI ចា QI ក៏បានក្រាន់ដែរឥឡូវបាន60 70%ហើយ ធូរណា ចា ឥឡូវភ្នែកយើងមើលទូរស័ព្ទលេងអីហ្នឹងមែនទេ លេងអីហើយ វាលេងសវាងលេងព្រិល ចា ហើយ ចាចា ចុះបងស្រីចាំទេថានៅពេលដែលប្រើ QR បានប្រហែលថ្ងៃដឹងមកលទ្ធផលប្លែកចាំទេ ខ្ញុំ តាំងបានប្រហែលថ្ងៃ ប្រហែលជា3ថ្ងៃទៅ4ថ្ងៃដឹងហើយ អញ្ចឹងហ៎ ចាចាមានតិច ឥឡូវបានធូរហើយណាសប្បាយចិត្តទេបង សប្បាយ សប្បាយហ៎ ចា ហើយស្គាល់ QR តាមរយៈណាដែរ អូតាមក្រុមការងារ គេណែនាំហ៎ ចា បាទ ថាសួរថាភ្នែកហ្នឹងមិនអីអត់ហ្នឹងភ្នែកខ្ញុំរៀងស្វាងអូបើស្វាងសាកប្រើជាមួយ QI សាកមើលមើល បាទ ខ្ញុំក៏សាកបងប្រើ បាទ ចាសូមផ្ដាំបងប្អូនថាដែលអ្នកមានបញ្ហាភ្នែកសរសៃក្រហម យ៉ា ភ្នែកបាយកតុយថ្លែនហើយនឹងភ្នែកស្ងួតដូចនាងខ្ញុំអញ្ចឹងอะចាសូមកុំភ្លេចប្រើជាមួយ QI ព្រោះថាបានផលពេតពេតៗព្រោះនាងខ្ញុំប្រើផ្ទាល់ហើយ ប្រាប់តោះហើយក៏ជាផ្ទាល់ប៉ិតប៉ិត ចា ដែរ កាទៀបផ្ទាល់60ទៅ70%ហើយ បាទ រាល់ថ្ងៃហ្នឹងอะតែហ្នឹងប្រើខានប្រើខានផងព្រោះអីថាពីរបីថ្ងៃបានខ្ញុំប្រើបន្តម្ដងព្រោះអីយើងឡៃរវល់យើងនៅចក្រានអីចឹងទៅខ្ញុំអត់សូវហ៊ានប្រើញឹកញាប់ទេ បាទបាទបាទអរគុណបងប្អូនទាំងគ្នាឥឡូវយើងវិលទៅវិលមកគឺអត់ផុតពីខេត្តបាត់ដំបងសម្រាប់អ្នកខេត្តបាត់ដំបងគឺជាច្រើនណាស់ជាមួយថ្នាំបន្តនៃ QI អញ្ចឹងពុកម៉ែបងប្អូនទាំងអស់បើសិនជាមានបញ្ហាភ្នែកដោយដែលបងស្រីរ៉ែរ៉ាត់ខាងលើលោកអ្នកអាចធ្វើការតាក់ទងបានជាមួយផលិតផល QI ជាផលិតផលល្អឯករបស់ប្រទេសអាមេរិកណាបងប្អូនណាលេខទូរស័ព្ទរបស់ក្រុមហ៊ុនតែមួយគត់នៅលើកញ្ចក់អេក្រង់នេះ call មកឡើយមកឬក៏អាច chat ចូល page ដើម្បីពិគ្រោះនិងពិភាក្សាជំនួយអកិតថ្លៃពីអ្នកជំនាញជំនាញនៅក្នុងក្រុមហ៊ុនរបស់យើង ចាអ្នកបាត់ដំបងដូចគ្នាអត់កុហកអ្នកបាត់ដំបងទេ បាទ ល្អពិត ឥឡូវនេះមិនដែរបងស្រីជឿឬក៏មិនជឿពីគុណភាពថ្នាំបន្តនៃ QI ចាពីមុនហ្នឹងខ្ញុំអត់ដែរជឿទេលើផលិតផលខាងអនលើអនឡាញ បាទ ចាប៉ុន្តែឥឡូវហ្នឹងខ្ញុំមានបញ្ហាខាងភ្នែកតែបានប្រើជាមួយផលិតផល QI នេះនាងខ្ញុំជឿជាក់ បាទ ចាសំខាន់ណារឿងភ្នែករបស់យើងហ្នឹងឯងពីមុនមិនដែរថាអូមានបញ្ហាអីគិតតែរឿងសុខភាពផ្សេងផ្សេងៗอย่าបានគិតតែគួររឿងភ្នែកទេ បាទ ចាតែឥឡូវហ្នឹងអត់ទេខ្ញុំស្រឡាញ់វាហើយឥឡូវហ្នឹងចាប៉ុន្តែឥឡូវហ្នឹងខ្ញុំក៏ជាតំណាងចែកចាយរបស់ថ្នាំបន្តភ្នែក QI ដែរ ប្រចាំខេត្តណា ប្រចាំខេត្តបាត់ដំបង វ៉ាវអញ្ចឹងបងប្អូនទាំងអស់គ្នានៅខេត្តបាត់ដំបងស្គាល់បងស្រីចង់បានថ្នាំបន្តភ្នែកឬក៏ចង់បានផលិតផលពីក្រុមហ៊ុនយើងអាចតាក់ទងគាត់បានសម្រាប់ខេត្តបាត់ដំបងណាហើយសម្រាប់លេខទូរស័ព្ទនៅលើកញ្ចក់អេក្រង់ក៏មានដែរខលមកឡើយមក